บอัฐประโยชน์របស់សម្លស្រ័យសមុទ្រនេះគឺជំនួយស្ត្រីតែគាត់កូនខ្ចីញ៉ាំទៅគឺសម្បូរទឹកដោះហើយសម្រាប់កូនក្មេងគឺញ៉ាំទៅសុខភាពល្អជំនួយកម្លាំងបន្តបងបានល្អអញ្ចឹងទៅហើយអ្នកដែលគាត់ឈឺអញ្ចឹងណាគឺហូបអាហ្នឹងទៅបើកម្លាំងអញ្ចឹងទូទៅគឺយើងនៅខាងកូរ៉េនេះគឺឲ្យតែមានការឈឺឬក៏សម្រាប់កូនខ្ចីកូនក្មេងហ្នឹងគឺគេឲ្យញ៉ាំអាហ្នឹងដើម្បីជំនួយសុខភាពហើយបងប្អូនអ្នកគ្នាពីរបៀបធ្វើសម្លស្រ័យសមុទ្រគេហៅស៊ុបស្រ័យសមុទ្រឬគេហៅថាបញ្ចប់ទឹកណាចឹងថ្ងៃនេះខ្ញុំធ្វើស្រ័យសមុទ្រហ្នឹងរសជាតិសាច់គោហើយចឹងបងប្អូនអ្នកគ្នាភ្លេចទស្សនាទាំងអស់គ្នាណាស្រ័យសមុទ្រគឺខ្ញុំដាក់ចំនួនប៉ុណ្ណឹងព្រោះពេលខ្ញុំត្រាំទឹកទៅគឺវានឹងរីកច្រើនមែនតើឥឡូវខ្ញុំដាក់បើកទឹកដាក់ត្រាំយើងត្រាំវាចោលប្រហែលជា5នាទីទៅ10នាទីទៅវារីកល្អណែសាច់គោគឺខ្ញុំដាក់ចំនួនប៉ុណ្នេះដែរបងប្អូនហើយសម្រាប់សាច់គោគឺអាសាច់ល្អគេអាសាច់ល្អដែលហាន់អ៊ូរបស់កូរ៉េហ្នឹងចឹងអានោះគឺឈ្ងុយហ្មងញ៉ាំដូចយើងញ៉ាំសាច់គោប្រដាក់ប៊ឺចឹងយើងមិនដាក់ប៊ឺក៏ដោយក៏ពេលយើងអាំងឬក៏ស្ងោរធ្វើស៊ុបអីគឺវាឈ្ងុយឆ្ងាញ់នេះសាច់គោខ្ញុំបានហាន់ហើយឥឡូវខ្ញុំចូលមកដំខ្ទឹមម្ដងខ្ទឹមខ្ញុំបានកច្រាំងវាម៉ត់ហើយឥឡូវនេះមកយកគូគឺវាបានរីកហើយអញ្ចឹងខ្ញុំធ្វើការលាងបន្ទាប់ពីលាងហើយគឺខ្ញុំនឹងយកកន្ត្រៃមកកាត់វាយើងកាត់វាឲ្យវារៀងខ្លីៗបន្តិចណាតែបងប្អូនគាត់ចូលចិត្តញ៉ាំទាំងវែងយើងដាក់ទាំងវែងទៅតែទូទៅខ្ញុំមានកូនក្មេងនៅផ្ទះដែរអញ្ចឹងគាត់កូនញ៉ាំហើយនឹងប្តីហើយការប៉ូយកគុកនេះគឺជាអាហារដែលប៉ូមែនតែនសម្រាប់កុមារហើយសម្រាប់មនុស្សស្ត្រីគាត់កូនខ្ចីសម្រាប់កូនហើយគឺសម្បូរទឹកដោះទីហូញ៉ាំយកគុកហ្នឹងគឺល្អឥឡូវយកគុកខ្ញុំបានធ្វើការលាងហើយឥឡូវខ្ញុំធ្វើការកាត់អញ្ចឹងបងប្អូនចូលទៅកាត់ជុញក៏បានដែរតែខ្ញុំនឹកឃើញថាដៃមកខាងកាន់នេះណាកាន់ទូរស័ព្ទអញ្ចឹងមានតែកាត់បែបហ្នឹងកាត់វាឲ្យខ្លីហើយកូនស្រីពៅខ្ញុំចូលចិត្តណាស់បងមីញ៉ៃហូបអាហ្នឹងគឺក្មេងនិយាយមកទៅសុខភាពល្អញ៉ាំអាហ្នឹងទៅវាពៅហើយមនុស្សស្រីពោះធំទងន់អ្នកឈឺហ្នឹងគឺឲ្យញ៉ាំយកពុកហ្នឹងទាំងអស់តែហ្នឹងធ្វើតែឆ្ងាញ់បំផុតជាមួយត្រីហើយនឹងតែត្រីនឹងត្រីក្រៀមណាត្រីក្រៀមហើយជាមួយសាច់គោពីរហ្នឹងគឺឆ្ងាញ់រសជាតិវាគឺហត់មកឈ្ងុយហ្មងឥឡូវmìnhយកគុកខ្ញុំបានកាត់ហើយរាល់ហើយអញ្ចឹងយើងធ្វើការស្លសម្លmìnhយកគុកឬហៅថាស៊ុបmìnhយកគុកកូរ៉េគេខ្មែរយើងគេហៅថាសម្លស្រ័យសមុទ្រណាហៅស៊ុបស្រ័យសមុទ្រឥឡូវខ្ញុំចាប់ផ្ដើមកូរគ្រឿងយើងហ្មងអញ្ចឹងខ្ញុំមានប្រេងល្ងអញ្ចឹងបងប្អូនអាចប្រើប្រេងអូលីវក៏បានល្ងក៏បានដែរយើងអាចប្រើប្រេងឆាតែចង់បើយើងអត់មានហ្មងយើងអាចប្រើប្រេងឆាបានតោះថ្ងៃហ្នឹងណាអញ្ចឹងនេះគឺប្រេងល្ងខ្ញុំចាក់វាដើម្បីលីងខ្ទឹមខ្ញុំចាក់ប៉ុណ្ណឹងហើយសម្រាប់ម្សៅស៊ុបគឺយើងប្រើម្សៅស៊ុបបែបនេះតែឥឡូវខ្ញុំម្សៅស៊ុបហ្នឹងវាអស់ហើយអញ្ចឹងខ្ញុំប្រើម្សៅស៊ុបខ្មែរយើងណាឥឡូវខ្ញុំធ្វើការដាក់ខ្ទឹមចូលតែនេះយើងកូរវាឲ្យយើងឈ្ងុយបន្តិចណាមុនថៃទាំងអូមកយើងដាក់សាច់គោចូលសាច់គោ
បន្ទាប់ពីដាក់សាច់គោហើយគឺយើងដាក់សឡៃសមុទ្រយើងចូលសឡៃសមុទ្រគ្រឿងគឺយើងបង់តាមក្រោយយើងបង់នៅក្នុងហ្នឹងឯងយើងលីងសាច់គោហើយនឹងសឡៃសមុទ្រហ្នឹងឲ្យវារៀងមើលទៅរៀងសពបហើយបើយើងចាប់ដើមបង់គ្រឿងនេះម្សៅស៊ុបខ្មែរយើងហេតុអីខ្ញុំដាក់រៀងច្រើនដោយសារយើងដាក់ទឹកស៊ុបរៀងច្រើនដែរចឹងម្សៅស៊ុបទឹកត្រីមួយស្លាបព្រាតែប៉ុន្តែអាហ្នឹងគឺយើងអត់ប្រើប៊ីចេងទេតែបងប្អូនចង់ប្រើប៊ីចេងបងប្អូនអាចដាក់ប៊ីចេងថែមណាហើយស្ករក៏យើងអត់ដាក់ដែរអាហ្នឹងបើសិនជាផ្អែមអត់ឆ្ងាញ់ទេអញ្ចឹងគឺយើងអត់ដាក់ស្ករទេតែបងចង់បងប៊ីចេងគឺយើងបងបានប៊ីចេងខ្ញុំដាក់ចំនួនប៉ុណ្ណេះខ្ញុំបញ្ជាក់ទីបងប្អូនមកចាប់ពូបងប្អូនដាក់ស្ករគឺហូបទៅវាអត់ឆ្ងាញ់ទេវារៀងឆ្អាបវិញទេអញ្ចឹងយើងអត់ប្រើស្ករទេយើងប្រើតែដូចថាម្សៅស៊ុបឬក៏ទឹកត្រីហើយនឹងចេងឬក៏តែម្សៅស៊ុបសុបអញ្ចឹងណាត្រង់កន្លែងហ្នឹងណាឥឡូវខ្ញុំដាក់ទឹកចូលទឹកខ្ញុំដាក់ចំនួន2កាដូនេះបងប្អូនដោយសារមកចាប់ពូពីងាស់យូរទៅវាអាចរីកច្រើនទៀតអញ្ចឹងខ្ញុំដាក់2កាដូកន្លះអញ្ចឹងទឹកបន្ទាប់ពីខ្ញុំដាក់2កាដូកន្លះហើយគឺយកពុកយើងបែបហ្នឹងអញ្ចឹងយើងងាស់វាងាស់ហូតដល់ពុះទៅគឺយើងហូបបានហើយឥឡូវនេះសម្លមកយកគុកបានឆ្អិនហើយបងប្អូនហើយសម្រាប់អត្ថប្រយោជន៍របស់សម្លសឡៃសមុទ្រនេះគឺជំនួយដល់មនុស្សស្រីដែលគាត់មនុស្សឥឡូវសម្លសឡៃសមុទ្រយើងបានឆ្អិនហើយអញ្ចឹងសម្រាប់អត្ថប្រយោជន៍របស់សម្លសឡៃសមុទ្រនេះគឺជំនួយស្ត្រីដែលគាត់កូនខ្ចីញ៉ាំទៅគឺសម្បូរទឹកដោះហើយសម្រាប់កូនក្មេងគឺញ៉ាំទៅសុខភាពល្អជំនួយកម្លាំងបន្ទោបង់បានល្អអញ្ចឹងទៅហើយអ្នកដែលគាត់ឈឺអញ្ចឹងណាគឺហូបអាហ្នឹងទៅបើកម្លាំងអញ្ចឹងទូទៅគឺយើងនៅខាងកូរ៉េនេះគឺឲ្យតែមានការឈឺឬក៏សម្រាប់កូនខ្ចីកូនក្មេងហ្នឹងគឺគេឲ្យញ៉ាំអាហ្នឹងគេឲ្យញ៉ាំអាហ្នឹងដើម្បីជំនួយសុខភាពអញ្ចឹងបងប្អូនកុំភ្លេចមើលអាហ្នឹងទៅហើយបងប្អូនអាចធ្វើតាមពីរបៀបដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាបានចា៎មានប៉ុណ្្នឹងទេអរគុណច្រើនសូមជម្រាបលា